សហគមន៍មនុស្សគេបានដឹកឡើងសង្កេតទៅលើយន្តការនៃការបោះឆ្នោតឃុំសង្កាត់បើបរិយាកាសហ្នឹងមិនប្រកបដោយការបោះឆ្នោតដោយសេរីយុត្តិធម៌ដែលអាចទទួលយកបានទេនោះគេហៅថាសហគមន៍មនុស្សអាចស្នើឬក៏ជំរុញឲ្យមានការដកគេហៅថាប្រព័ន្ធអនុគ្រោះពន្ធ EVA ហ្នឹងថែមទៅទៀតឬក៏ទាំងស្រុងតែម្ដងអានេះជាការលើកឡើងតែបើយើងមិនទាន់ឃើញចំណាត់ការឬក៏វិធានការឬក៏ការកត់ស្គាល់បែបណាឡើយទេបាទព្រោះតែពីភាគីសហរដ្ឋអាមេរិកបើយើងមើលបច្ចុប្បន្ននេះវាមានសេចក្តីស្នើច្បាប់មួយសេចក្តីព្រៀងច្បាប់មួយមួយ HR 4686ចេញពីសភាជាន់ទាបហើយនឹងសេចក្តីស្នើច្បាប់ចេញពីព្រឹទ្ធសភាមួយនោះគឺសេចក្តីស្នើច្បាប់ដូចគ្នាដែរពី35 352នេះគឺវាសង្ឃឹមថាអាចនឹងការឡើងច្រើនតែខ្ញុំគិតថានៅចុងឆ្នាំនេះប្រហែលជាមានព័ត៌មានឬក៏ការវិវត្តគួរឲ្យកត់សម្គាល់ហើយបើសិនបើស្ថានភាពប្រជាធិបតេយ្យឬក៏សិទ្ធិមនុស្សឬសិទ្ធិនយោបាយនៅកម្ពុជាហ្នឹងមិនឆ្លើយតបទៅនឹងកង្វល់របស់សហរដ្ឋអាមេរិកឬក៏សហគមន៍អឺរ៉ុបគិតថានឹងមានវិធានការណាមួយកើតឡើងស្វែងបន្តតែគណៈបកកណ្ដាលអំណាចបារម្ភបានអត់បារម្ភបានមានចូលក្រុមហ៊ុនឯកជនអីជួយឡប់ចុះចូលខាងមន្ត្រីនយោបាយសហរដ្ឋអាមេរិកក៏ប៉ុន្តែខ្ញុំគិតថាគណៈបកកណ្ដាលអំណាចមិនចុះចាញ់ទេគេថាមិនចុះញោមទេសុខចិត្តចំណាយឬក៏ទទួលរងនៅសម្ពាធអន្តរកម្មពីអន្តរជាតិហើយដើម្បីរក្សានៅស្ថិរភាពនៃការបន្តវិញនៃអ្នកជំនាន់ក្រោយជាការបាត់បង់អំណាច